ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅថ្ងៃនេះនាងខ្ញុំសូមណែនាំនៅឱសថបុរាណដ៏ពូកែស័ក្តិសិទ្ធិព្យាបាលរោគក្រពះពោះវៀនដែលទទួលស្គាល់គុណភាពពីស្ថាប័នសុខភាពនៃប្រទេសឡាវតើពុកម៉ែបងប្អូនធ្លាប់មានបញ្ហាដូចជាឈឺក្រពះពោះវៀនរ៉ាំរ៉ៃហើមពោះជោគច្អល់ឧស្សាហ៍រាគរូសពិបាករំលាយអាហារទាំងពោះជាប្រចាំភើជូរជាប្រចាំណានជោគច្អល់ឡើងអាស៊ីតក្រហាយដើមទ្រូងជោគរយរាងកាយនិងបោះដៃផុតឧស្សាហ៍ក្អួតចង្អោរនិងរមូលពោះជាពិសេសការរលាកក្រពះធ្ងន់ធ្ងរបាត់បង់មុខងារទឹកម៉ូតទឹកប្រមាត់ចុះខ្សោយដែរឬទេទាំងអស់នេះគឺសុទ្ធសឹងតែជារោគសញ្ញានៃជំងឺក្រពះពោះវៀនដែលតម្រូវធ្វើការព្យាបាលជាបន្ទាន់ហាមទុកយូរឲ្យរ៉ាំរ៉ៃតទៅមុខទៀតដែលអាចបង្កឲ្យកើតមានបញ្ហាធ្ងន់ធ្ងរដូចជាជំងឺមហារីកជាដើមថ្ងៃនេះខ្ញុំសូមណែនាំជូននៅឱសថបុរាណសញ្ញាវត្តភូដែលពូកែស័ក្តិសិទ្ធិរូបមន្តពីប្រទេសឡាវដែលបងប្អូនពុកម៉ែអាចពិសាដូរជាទឹកតែធម្មតាអញ្ចឹងពីព្រោះវាមិនមានក្លិនអាក្រក់ឬក៏រសជាតិល្វីងអ្វីឡើយជាពិសេសនោះគឺវាមិនមានប្រតិកម្មជាមួយនឹងថ្នាំពេទ្យដែលពុកម៉ែបងប្អូនខ្លះកំពុងតែប្រើប្រាស់ថ្នាំពេទ្យវេជ្ជសាស្ត្រព្យាបាលជំងឺប្រចាំកាយផ្សេងដូចជាជំងឺលើឈាមឬក៏ទឹកនោមផ្អែមជាដើមឱសថបុរាណសញ្ញាវត្តភូយើងខ្ញុំធានាសុទ្ធផ្សំឡើងពីសម្បកឈើកបនឹងជំងឺក្រពះពោះវៀនប្រើប្រាស់មានប្រសិទ្ធភាពឆាប់ឃើញផលបានធូរស្បើយបន្តិចម្ដងរហូតដល់ជាសះស្បើយ 100% ប្រសិនបើអ្នកជំងឺគាត់ព្យាយាមពិសាឲ្យទៀងទាត់និងទំនោមទៅតាមការណែនាំដែលយើងខ្ញុំបានជម្រាបជូនដោយលិខិតណែនាំនៅក្នុងកញ្ចប់ថ្នាំពុកម៉ែបងប្អូនដែលមានអាការៈក្រពះពោះវៀនដោយដែលបានជម្រាបជូនខាងលើកុំភ្លេចជាវឱសថបុរាណសញ្ញាវត្តភូយកទៅពិសានិងឃើញពីប្រសិទ្ធភាពថ្នាំចាប់តាំងពីឆ្នាំងដំបូងដែលបងប្អូនបានពិសាសូមពុកម៉ែបងប្អូនសំណាក់ទំនងមកកាន់លោកគ្រូឱសថផ្ទាល់ដើម្បីសាកសួរអាការៈរោគសញ្ញាតាមរយៈលេខទូរស័ព្ទដែលបានដាក់ជូននៅខាងលើសូមអរគុណ